Assistant គឺ ចំពោះ Chanthou, Sreyoun ហើយ នឹង Sothika គាត់ នឹង ដើរ តួ ជា អ្នក មក interview ផង ដែរ ដូច្នេះ ខ្ញុំ សង្ឃឹម ថា អ្នក នរអស់ គ្នា ប្រកប ជា ពេញ ចិត្ត ជាមួយ នឹង ការ សម្ដែង មួយ នេះ ផង ដែរ សូម អរគុណ ដើម្បីរក្សាអតិថិជនឲ្យបានល្អ
chôn quan một hàng hàng dương dân thử che rẽ tẹt qua chuẩn bị xu qua trời che này mong pin từng lên đại nơi nộp hàng bỏ dương đắng ở quan mang qua hay ở quan chờ từng ba tới tham minh quân phiêu vậy khác hay chấm này nhà vậy đã qua khai chắc là bong mang đi tha ta ông club vừa cái nó không sử dụng môn mọc ở ông mà tha bắt sân chia nên bàn hai tận tên chúng ta được chọn ta ông mình làm nó sai với làm bị đọc sai nó phải là tệ chôn qua miền bài hát của tệ chốn một bố dân tới phải đồ bài nhạc hàn nắng ta vì cả làng mà bị đẩy bay ra sai chưa là tệ chốn dân là hay dân thảo kết thả tệ chốn chỉ sai hay dân tới phải đồ thả tầm lạc sai nắng hay dân tới chen dậy với chúng mình nhiều bộ dân cũng ai còn khăn cũng ai còn an chặt lớp bộ mà tha bộ xanh chỉ bộ ôn sắp hiện này lời hàng bỏ bóng tròn ta Snap.
ការងាររបស់ខ្ញុំគឺវាស៊ីសម្រាប់គ្នាវាចិត្តស្និទ្ធគ្នាដើម្បីខ្ញុំងាយស្រួលក្នុងការធ្វើការនៅក្នុងថ្ងៃទៅមុខអូខេអញ្ចឹងបងចង់សួរតើអូនទៀតថាហេតុអ្វីបានជាប្អូននេះចង់មកធ្វើការនៅក្នុងហាងរបស់បងអឺបានជាខ្ញុំចង់មកធ្វើការនៅក្នុងហាងរបស់បងអឺពីព្រោះខ្ញុំឃើញថាហាងរបស់បងគឺមានចក្ខុវិស័យខ្ពស់អឺទីពីរទៀតគឺខ្ញុំឃើញថាការងារក្នុងហាងរបស់បងគឺមានការតំណែងជាមួយនឹងអតិថិជនបានច្រើនហើយតំណែងជាមួយអតិថិជនបានជិតស្និទ្ធចំពោះក្នុងចំពោះបុគ្គលិកនៅក្នុងហាងរបស់បងវិញគឺមានភាពសាមគ្គីភាពគ្នាបានល្អជាហេតុដែលតាក់ទាញចិត្តខ្ញុំចង់ឲ្យខ្ញុំមកចូលធ្វើការក្នុងកន្លែងបងអូខេបងសូមសួរបងមួយសំណួរមួយចំនួនទៅតាក់ទងថាឧបមាថាបើសិនជាបងទទួលបានការងារខាងផ្នែកសេមួយនេះតើបងមានវិធីសាស្ត្រអ្វីដើម្បីតាក់ទាញអតិថិជនឲ្យក៏ដូចជារក្សាអតិថិជនឲ្យបានល្អបើសិនជាខ្ញុំទទួលបានការងារខាងផ្នែកសេមួយនេះចំណុចដែលខ្ញុំត្រូវរក្សាអតិថិជនហាងរបស់បងហើយតាក់ទាញអតិថិជនហាងរបស់បងគឺទី1គឺតាក់ទងជាមួយនឹងការធ្វើការរបស់ខ្ញុំខ្ញុំនឹងធ្វើការជូនពួកគាត់ប្រកបដោយក្រមសីលធម៌ហើយខ្ញុំនឹងបម្រើរាល់នៅសេវាកម្មដែលអតិថិជនរបស់បងគាត់ត្រូវការហើយខ្ញុំនឹងព្យាយាមដោះស្រាយនៅពេលដែលអតិថិជនរបស់បងគឺគាត់មានរឿងឬមួយក៏មានបញ្ហាដែលចង់ឲ្យយើងដោះស្រាយជូនគាត់ខ្ញុំនឹងព្យាយាមធ្វើឲ្យអស់ពីសិនគេអាចបងបានទេថាបងធ្លាប់ធ្វើការងារក្រៅស្ពីពីមុនមកអត់ឧបមាថាបើសិនជាមានបញ្ហាណាមួយដែលតាក់ទងជាមួយអតិថិជនតើបងមានដំណោះស្រាយអ្វីដើម្បីដោះស្រាយខ្ញុំធ្លាប់មានធ្លាប់បានឆ្លងកាត់ក្នុងការមានបញ្ហាជាមួយនឹងអតិថិជនខ្ញុំបានស្វែងយល់និយាយទៅចំណុចទី1គឺខ្ញុំត្រូវតែដឹងថាអតិថិជនគឺគាត់ចង់បានអីហើយគាត់មានបញ្ហាអីខ្ញុំត្រូវតែរកពពបញ្ហារបស់អតិថិជនឲ្យឃើញហើយខ្ញុំនឹងព្យាយាមដោះស្រាយជូនគាត់ទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានហើយនិយាយឲ្យចំទៅគឺខ្ញុំនឹងព្យាយាមដោះស្រាយជូនគាត់ឲ្យគាត់ត្រឡប់ទៅផ្ទះវិញដោយសុខចិត្តហើយនឹងមានការពេញចិត្តជាមួយនឹងហាងរបស់យើងហើយមួយវិញទៀតគឺមិនឲ្យគាត់មានភាពមួយថាគាត់អត់ចង់ត្រឡប់មកហាងយើងម្ដងទៀតទេទោះបីជាគាត់ធ្លាប់មានបញ្ហាពីមុនមកអូខេឥឡូវមកសួរសំណួរអូនមួយទៀតតកតងថាឧបមាថាបើសិនជាបងអូនជាប់ក្នុងការសម្ភាសន៍នៅក្នុងហាងរបស់បងនឹងតើបងអូនគិតខ្លួនឯងថានៅ5ឆ្នាំទៅមុខទៀតបងអូននឹងខ្លះទៀតជាមានយ៉ាងណាបើសិនជាខ្ញុំបានជាប់នៅកិច្ចសម្ភាសន៍នេះធ្វើការនៅក្នុងហាងរបស់បងរយៈពេល5ឆ្នាំទៅមុខទៀតគឺខ្ញុំនឹងធ្វើឲ្យខ្លួនឯងខ្លះទៀតជាបុគ្គលិកឆ្នើមបុគ្គលិកគំរូនៅក្នុងហាងរបស់បងហើយព្យាយាមទាញនិងស្វែងរកអតិថិជនឲ្យបានច្រើនចូលមកក្នុងហាងរបស់បងហើយមួយវិញទៀតគឺខ្ញុំនឹងលើកស្ទួយនិងជួយជ្រោមជ្រែងហាងរបស់បងឲ្យមានឈ្មោះកាន់តែប្រសើរឡើងខាងផ្នែកសេវាកម្មជួយអតិថិជនអញ្ចឹងបងចង់សួរអូនតកតងចំណុចខ្លាំងរបស់បងអូនចូលរៀបរាប់ឲ្យបងចំណុចខ្លាំងរបស់ខ្ញុំក្នុងវិស័យការងារខ្ញុំមានសមត្ថភាពខ្ពស់ក្នុងការតំណែងតំណងជាមួយនឹងអតិថិជនទី2ទៀតគឺខ្ញុំអាចមានសមត្ថភាពក្នុងការដោះស្រាយរាល់បញ្ហារបស់អតិថិជនហើយទី3ដែលពិសេសបំផុតនោះគឺខ្ញុំមានភាពអំណត់អត់ធន់ជាមួយនឹងអតិថិជនគ្រប់កាលៈទេសៈអញ្ចឹងមិញបងអូនបានរៀបរាប់ពីចំណុចខ្លាំងរបស់បងអូនហើយឥឡូវអូននិយាយពីចំណុចខ្សោយរបស់បងអូនមកសិនចំណុចខ្សោយរបស់ខ្ញុំគឺខ្ញុំអត់ចូលចិត្តធ្វើការម្នាក់ឯងទេខ្ញុំអត់អាចធ្វើការដោយអត់មាន teamwork បានទេពីព្រោះថាខ្ញុំតែម្នាក់ឯងគឺខ្ញុំអត់អាចកាន់ការងារគ្រប់ជ្រុងជ្រោយបានទេបានន័យថាបើសិនជាខ្ញុំតែម្នាក់ឯងកាន់ការងារទាំងមូលនៅក្នុងហាងគឺបានន័យថាខ្ញុំកាន់អត់ចូលទេអញ្ចឹងការងាររបស់ខ្ញុំគឺខ្វះមុខខ្វះក្រោយអឺចាបងចង់សួរថាតើខ្ញុំអាចដឹងលទ្ធផលនៃការសម្ភាសន៍របស់ខ្ញុំនៅសម្រាប់លទ្ធផលនៃការសម្ភាសន៍របស់អូននឹងដឹងនៅសប្តាហ៍នេះមានជំនួយទៀតអឺខ្ញុំអាចសុំតកាន់របស់បងបានបានបងអូនសម្រាប់វិក្កយបត្របានបងនឹងអូនមានជំនួយអាចតទៅបងបានអរគុណនេះទៅតាមThank you.
សូមអរគុណជាចុងបញ្ចប់នេះដែលជាដំបូងហ្នឹងសូមអរគុណទៅដល់លោកគ្រូហើយនិងមិត្តភ័ក្តិទាំងអស់គ្នាដែលបានចំណាយពេលស្ដាប់ក្នុងការធ្វើបទសម្ភាសន៍របស់ក្រុមរបស់ខ្ញុំនេះអញ្ចឹងខ្ញុំសូមអរគុណច្រើនក្នុងការចំណាយនេះសូមអរគុណសូមបញ្ចប់